យើងចុចដល់ពេលឡើងទៅប្រឡងនេះខ្ញុំគិតថាចេះប្រហែលជាភ្លេចប្រូឯងខ្ញុំធ្លាក់សំហ្នឹងឯងប៉ុន្តែកូនចិត្តខ្ញុំខ្ញុំបានប្រាប់ខ្លួនឯងហើយខ្ញុំថាមកដល់វគ្គនេះហើយត្រូវធ្វើវាបានក៏ខ្ញុំឡើងទៅខ្ញុំមិនដឹងថាហើយក៏ខ្ញុំអត់មាន target ដែរថាខ្ញុំយកម៉ានកៅអីម៉ានកៅអី ខ្ញុំចាំឲ្យអឺឃើញឃើញឃើញវិញឲ្យឲ្យអីអ្នកជះមកយើងឃើញវិញ យើងអត់ expect Yep ក៏ពេលខ្ញុំឡើងប្រឡងទៅក៏បាន3ខូចដែរបង King Chi បងវុធាហើយនិងបងរត់គោក៏ពេលហើយក៏ខ្ញុំដាក់ខ្ញុំដាក់ខ្ញុំដែរខ្ញុំខ្ញុំ set ខ្ញុំ set plan ខ្ញុំពីផ្ទះមកដែរខ្ញុំថាខ្ញុំនឹងយកណាគេ ហ្នឹង ដោយសារមុននឹងខ្ញុំចូលប្រឡងហ្នឹងក៏គេបានដាក់រូបខូចឲ្យមើលដែរតែ Yes ហ្នឹងហើយ យើងទៅឆែកមើលដែរ ខ្ញុំស្ដាប់បទចម្រៀងគាត់ស្ដាប់ទៅក៏យេខ្ញុំឃើញបទមួយដែលតាក់ទាញចិត្តខ្ញុំបទស្ដារជីវិត ហ្នឹង បងរត់ fit មួយ for Amra អញ្ចឹង yeah for Amra ក៏ខ្ញុំខ្ញុំយកបទហ្នឹងជាប់ចិត្តខ្ញុំមួយហ្មង បាទដូច type យើងឯងយើងមើលទៅរៀងចូល type យើង type របស់ មាន ខ្ញុំ អារម្មណ៍ថាយើងចូលចិត្តហ្មង វាវាជា type វាជា style អីដែលខ្ញុំកំពុងតែនៅក្នុងហ្នឹងដែរ បាទ yeah yeah ក៏ខ្ញុំថាបើសិនជាខ្ញុំជាប់នឹងយករត់ធ្វើជាគ្រូរបស់ខ្ញុំ ហ្នឹងហើយ ក៏អេចុចទៅរត់ចុចដែរខ្ញុំពេលហ្នឹងនិយាយសុំទោសផងគីងឈីពេលហ្នឹងឈឺនិយាយគាត់និយាយឡើងនេះអត់គេចេះណាណាអ្នក rap គេចឹងអីចឹងណាគាត់និយាយឡើងច្រើនចឹងក្រោយយករត់សុំទោសមួយពេលហ្នឹងអត់ដឹងបើយល់ឲ្យអារម្មណ៍ហ្នឹងពេលដែលមានខូចច្រើនទៅសើយើង Yes វាធ្វើឲ្យយើងចាប់ផ្ដើមចិត្តទុន យើងរៀនរែកហី នឹងរៀនរែកគូយកមួយណាទេ គាត់និយាយទៅមែនឲ្យឈ្នះបានយើង ហ្នឹងប៉ុន្តែក្នុងចិត្តខ្ញុំគឺខ្ញុំបាន set ពីផ្ទះមកហើយគឺខ្ញុំយករត់ក៏ខ្ញុំចាប់ដើមទៅមុងរត់មកតង់ហើយមកតង់ទៀតមកតង់ហើយមកតង់ទៀតដល់ពីប្រឡងទៅមកវគ្គវគ្គគាត់តែងតែគាត់ best សម្រាប់ខ្ញុំហ្មង Yes ហើយសម្រាប់ខ្ញុំគឺខ្ញុំនិយាយនេះអីដែលខ្ញុំមើលឃើញ បាទ artist នៅក្នុងស្រុកខ្មែរយើងដែលខ្ញុំគិតថាគាត់ជា legend សម្រាប់ខ្ញុំរត់គឺបត់គាត់លយមែនតើនិយាយត្រង់មិនមែនគិតថាគាត់ខូចគាត់មានបញ្ហាអីខ្ញុំទៅអីអី yeah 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 យល់ វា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 ជាចិត្តខ្ញុំខ្ញុំមើលឃើញគាត់ជា legend សម្រាប់ខ្ញុំមែនដោយសារតើពេលខ្ញុំអត់តស្គាល់គាត់ខ្ញុំមិនដឹងថាខ្ញុំចេះធ្វើអីខ្លះទេតែពេលខ្ញុំស្គាល់គាត់ខ្ញុំចាប់ដើមចេះបត់ចេះបែនខ្លួនឯងខ្ញុំចាប់ដើមរកឃើញ color ខ្លួនឯងថាអូខ្ញុំត្រូវទៅធ្វើចេះខ្ញុំសំជាខ្ញុំត្រូវធ្វើចេះបានជាខ្ញុំស្លៀកពាក់មិនមិនគាត់តែប្រាប់អីអញ្ចឹងរហូតឡើងដល់ចិត្តវគ្គចុងបញ្ចប់ក៏វាជួបរឿងបែបហ្នឹងទៅ បាទ ឥឡូវដូចនិយាយចឹងអឺបើនិយាយ OG ហ្មងនិយាយភាសាថាមិនមែនមកពីបញ្ហាអីអស់ហ្នឹងទេតែប៉ិតដោយសារតែពេលហ្នឹងខូចចិត្តយើង3បែកបាត់ហើយ ហ្នឹងហើយ ប៉ុន្តែនៅយើងនៅតែចង់បានបង្រត់គោ បាទ និយាយតែមានថា legend សម្រាប់យើងមានក្នុងបេះដូងយើងតាំងពីផ្ទះមកហើយ មួយយ៉ាងដែរដោយសារបើសិនយើងនិយាយពីរត់គោរត់គោគាត់អើយតាំងពីជំនះខ្លួនទៅនៅដល់ស្រុកគេគាត់ឆ្លងកាត់រៀងច្រើនដែរតែអ្នកផ្សេងក៏គាត់ឆ្លងដែរដូចឈីដូចអីហ្នឹងក៏គាត់ឆ្លងកាត់រៀងច្រើនដែរប៉ុន្តែបើយើងគិតទៅលើ OG ថាធម្មតាទេតែយើងថែមរបៀបម៉េចអាហ្នឹងយើងត្រូវស្រឡាញ់គ្រូរបៀបអញ្ចឹងដែរព្រោះដោយសារតែមនុស្សម្នាក់ម្នាក់បើយើងគិតមើលទៅសូម្បីតែយើងធម្មតានៅក្នុងវិស័យក៏ដោយគឺយើងត្រូវមាន role model របស់យើងមួយដែរ idol មួយសម្រាប់យើងដែលមើលមក